ដើម្បីរក្សាច្បាប់បន្តមានច្បាប់បន្តទូចងក្រមចំណងជើងថាកិរិយាចិញ្ចឹមជីវិតដោយកម្រអត្តន័យខ្លឹមសារកំណាមានដោយតទៅសូមក្រើនដល់បរិសុទ្ធស្ត្រីទាំងអស់គ្រប់គ្រប់ប្រាណតូចធំទាំងប្រមាណត្រូវបដៅខ្លួនឲ្យហើយកាលនៅលីវកំឡោះកំមុំនោះម្នាក់នាងអើយប្រឹងប្រែងកុំកន្តើយកុំប្រងើយត្រូវឧស្សាហ៍កុំអាងថានៅក្មេងដើរទៅលេងកាត់រោគគ្នាបៀបោងជក់កញ្ឆាតែតរាថ្នោជូប្រព្រឹត្តអនាថាដើរចោលការគ្មានគិតគូរជុលមន់លេងលោធូដើរមើលរមឬស្ដាប់ច្រៀងមានក្តីប្រពន្ធហើយកុំធ្វើឡើយត្រូវផ្ទាត់ទៀងគេហៅទៅរមច្រៀងត្រូវប្រកែកកំដៅលេងយើងដេកពីប្រលុកកំដៅយកកោតគិតក្រែងថែទាំទីកន្លែងផ្ទះសំបែងត្រង់ប្រកាត់ធ្វើការឲ្យប្រពន្ធកោតមនុស្សស្រីឆោតចេះប្រណិតម៉ាត់ពេលព្រឹកញាក់ឡើងចាត់ធ្វើរបររបស់ខ្លួនរសាទ្រពទុកដាក់ស្រូវមាសប្រាក់ប្រឹងខែធួនយើងតែងមានកូនស្ងួនកុំប្រហែលណាអ្នកអើយមានដីជុំវិញផ្ទះដាំអ្វីខ្លះកុំខានឡើយបន្លែអន្លក់ហើយចេកអំពៅត្រាវដំឡូងស្វាយខ្នុរល្មុតសេដាទៀបមលូស្លាតបៃដូងបានគ្នាជាដំបូងតោងបណ្ដោះមេកំណឹកដល់យើងមានកូនមកកាត់ចូលជ្រកផ្ញើជីវិតយើងស្រួលក្នុងកំណឹកសំណុកគិតព្រោះប្រងទុកបើកើតកូនប៉ុន្មានវាចង់បានគ្រឿងគ្រប់មុខវាទាម្ដាយឪពុកវាលំអុកទាពេជ្រមាសកូនប្រែទាឡោឡាញ់ទាស៊ីឆ្ងាញ់ចំណីពីសកូនស្រីទាពេជ្រមាសយើងមិនខានទិញឲ្យវាកូនប្រុសមុខស្បាយជើងខោអាវឡើងភេទខុសគ្នាយើងរិះជាតិអ្នកជាមានទ្រព្យជាចែកឲ្យកូនម៉ែឪមានមុខនោះកូនសងគ្រោះមិនសាប់សូន្យបើយើងប្រដៅកូនកូនកោតខ្លាចអំណាចយើងកូនកើតតាំងពីតូចឃើញឪខូចធ្លាប់ដៃជើងកាត់ពូជមកមិនកើនព្រោះតែយើងធ្វើទុកមកបើយើងមិនចេះលេងតាំងពីក្មេងចេះលៃលោកខំធ្វើខំប្រឹងរកអត្តមេប្រឹងឧស្សាហ៍ដូចពូជឫស្សីស្រុកដោះសំណុកត្រង់ល្អជាខ្ពស់ស្អាតតាមគ្នាគេត្រូវការចង់ដាំណាស់បើពូជឫស្សីព្រៃដោះពេញព្រៃជាងៀតក្រាស់បន្លែណែនណាន់ណាស់ខ្ពស់ទៀងគ្នាវាតាមពូជបានត្រង់ចង់បំផុតគុលមិនធ្ពត់កាត់កោតខោតកោតកូនមកកាត់ដូចខឹងនឹងកូនស្ដីមិនស្ដាប់មិនកាត់ពីណានាទេកាត់ពីមេបាវាស្រាប់ព្រះអង្គទេសនាប្រាប់ប្រដៅខ្លួនឲ្យបានសិនកុំធ្វើរកិរិយាខុសមេត្តាគិតឲ្យឆ្អិនរៀបចំខ្លួនឲ្យប៉ិនទើបបង្កើតទៅជាកូននេះពេញជាបិតាប្រសើរជាទៅដល់កូនធរនេះរាប់ដប់ផូនស្ទើរ1000គ្មានបានមួយពួកពីលមានច្រើនណាស់ទាំងក្មេងចាស់នាំគេព្រួយទឹកឡើងទៅរងួយផឹករងោកដោយទៀមស្រាជន់ខ្លះលាវកំឡោះដើមមេះម៉ោះសែកសូរាជន់ខ្លះចាស់ទៅរាជសានៅលោឡាទ្រេតាមផ្លូវមានកូនចៅសន្ធឹកមិនតែរឹកឲ្យត្រឹមត្រូវធ្វើស្រែរាល់រដូវគ្មានសល់ស្រូវស៊ីដល់ខួបព្រោះធ្វើសោះតែខានគ្មានចង់បានមរុំរួមរវល់កាត់ទៅជួបរកពួកម៉ាក់ពីលាសោចផ្ទះលិចគ្មានជញ្ជាំងកន្ទទេលបាំងកហិនហោចច្រើនដើរឥតប្រយោជន៍មិនខ្មាស់គេអ្នកក្នុងស្រុកមន់រងាវគេភ្ញាក់វឹងឯនៅប្រឹងដេកសមុខគេភ្ជួរស្រែឯអុកអស់ទាំងសុកមើកមាត់អើងកងឯងដេកតមុខណាស់ប្រពន្ធដាស់ចង់ធាក់ផងធ្វើការចាំហែហងច្រានលីឡងដេកផ្លុំខ្លុយទំនេរខ្លួនពេកណាស់អាចគោកាស់នៅបៃស្អុយក
ខែប្រាំងដីគោកហុយមិនលើកលឿជាប់ទឹកមកពីលេងផ្ទះគេហ៊ូតរេជឿស្រាផឹកនេះពួកជនប្រមាត់មកពីផឹកជេឆោឡោកូនស្រីកមុំក្រាន់គ្មានស្លៀកវ័នខ្លួនកោធំប៉ោកូនប្រុសគ្មានអាវខោឪពុកគិតតែពីកើតស្រូវយកទៅសងបំណុលស្រានៃអាត្មារររដូវលោឡាមាត់ញ៉ាំញូវក្រាន់តើឪគាត់បំផ្លាញម៉ែឪគេចិត្តខាងមានសំណាងសាងបង្ហាញដៃជើងគេមិនក្រាញមិនស្មុគស្មាញទាំងតូចធំម៉ែឪឯងធ្វើយ៉ាងនឹងកុំរំពឹងបានរៀបចំបើកូនវាប្រឹងខំវាហ៊ានឌីលមកយៀតឪថាដើរតផឹកស្រាមកលោឡានេះមិនត្រូវស្រវឹងហើយស្ងៀមទៅក្រពីឪមកដល់ខ្ញុំម៉ែឪបែបយ៉ាងនឹងកុំរំពឹងថាគុណធំគុណតូចប៉ុណ្ណឹងដុំព្រោះគ្មានសន្តោសង្គ្រោះកូនហេតុនេះស្ដាប់បច្ចៈតោងតែភ្ញាក់ប្រឹងលុះលោនប្រដៅខ្លួនមុនកូនឲ្យបានបាត់បលាឋានប្រឹងកែមកយៀតទៅទៀតដែលចោលមកទៀតទាំងប៉ុន្មានទើបពូជយើងខាងខាងកូនក៏ខានស្ដីថាឲ្យម្យ៉ាងទៀតពួកស្រីស្រីដែលមានប្តីកុំបណ្ដោយស្រីខ្លះមិនយឺតធ្លុយផ្អែកជីវិតទៅលើតែប្តីប្តីទៅស្រែបាត់សូនដេកអោបកូនក្រចុះដីច្រមុះយកដៃឈ្លីហាមាត់ស្ងាបមូលចង្អាមថ្ងៃរះទើបក្រោមឡើងធ្វើស្តើងឡើងភ្នែកយហាមពុតខ្លួនងាកងៃងាមមិនទន្លុកមុខចញោះអង្គុយមកគាត់ចង្ដើស្ងាបណ្ដើអូសគូតចុះគំនិតមិនមានដោះតែមាត់ប៉ិនជាឆ្លោះណាស់បើស៊ីមើលមិនតន់មាត់រន្ធន់ញាប់រហ័សវោហាក៏ប៉ិនណាស់តែប៉ិនខាងមិនទោះប្តីបើមានគេប្រជុំឬជំនុំទៅរឿងអវ័យអង្គរចោលនៅដីឈរស្ដាប់គេមន់ស្ទីអស់បើបុកអង្គរស្រូវខ្ចាយចេញទៅខូចរបស់អត់ស្ដាយអត់ស្នោះឈូសដីលុបខ្លាគេតន់របស់ប្តីរកបានទាំងប្រមាណអស់រស់រន់ដល់ដៃស្ទើរមិនតន់ព្រោះជំពាក់ជឿគេស៊ីបែបនេះមិនមែនស្រីចាស់លោកស្ដីថាជាញីរកបានមិនក្រាន់ស៊ីគ្មានសន្សំបង្ការចាស់ពីក្មេងកំឡាំងមានឃើញរកបានចាយធំណាស់ចាំមើលដល់ខ្លួនចាស់ថយកំឡាំងអាងណាដែលខ្ញុំក្រើនរំលឹកព្រោះខ្ញុំនឹកជាតិខេមរាចង់ឲ្យបានខ្លាយខ្លានិព្វេតាប៉ុណ្ណេះឯងណោ